បាទអបអសាទរបាទសង្ឃឹមជុំមិញនេះគឺបានឡានបាទ Boost Strong បាទមួយគ្រឿងទៀតហើយបាទអញ្ចឹងនេះគុណខ្មែររបស់ជើងនៅពេលបច្ចុប្បន្ននេះបងប្អូនអើយបាទវាយបានឡានបានឡានមើលនេះឡានស្អាតណាស់បាទអញ្ចឹងគឺឡាននេះបាទមើលហើយគឺបើកសង្ឃឹមបាទគាត់ជិះអត់ចិនណាយទេបាទបងប្អូននេះគឺបាទក្លែកមើលឡានទេគេគេបាទឡាននេះបាទស្អាតណាស់បាទអញ្ចឹងបងប្អូនគិតដូចខ្ញុំដែរបាទគឺបាទឡានបាទពី Boost Strong នេះគឺស្អាតខ្លាំងមែនទែនហើយសង្ឃឹមថាបាទគេថាសង្ឃឹមបាទជិះរាល់ថ្ងៃបាទជិះរាល់ថ្ងៃបាទអូខេអរគុណច្រើនបាទអបអរសាទរបាទសង្ឃឹម